ថ្ងៃទី16ខែកុម្ភៈឆ្នាំ2020អាយ៉ាដាមសុយសែមរដ្ឋមន្ត្រីក្រសួងរ៉ែនិងធម្មពលប្រធានក្រុមការងារថ្នាក់ជាតិចុះមូលដ្ឋានខេត្តពោធិ៍សាត់នៅលើកចំទាវរួមដំណើរដោយអាយ៉ាដាមញ៉ៅសុងសមាជិកព្រឹទ្ធសភាអាយ៉ាដាមខុយសុខាសមាជិករដ្ឋសភាអាយ៉ាដាមម៉ៅសានសមាជិកក្រុមប្រឹក្សាខេត្តលោកខូរីដាអភិបាលរងនៃគណៈអភិបាលខេត្តប្រធានក្រុមការងារចុះជួយស្រុកវាលវែងនិងលោកកាងពេញហាប្រធានមន្ត្រីសាធារណការនៅដឹកជញ្ជូនខេត្តបានចុះពិនិត្យមើលការស្ថាបនាផ្លូវគ្រួសារក្រហមនៅឃុំអូសោមនិងឃុំប្រម៉ោយស្រុកវាលវែងដើម្បីត្រួតពិនិត្យគុណភាពនិងពន្លឿនក្រុមហ៊ុនម៉ៅកាឲ្យឆាប់រួចរាល់មុនពេលបុណ្យចូលឆ្នាំថ្មីខាងមុខនេះលោកហេងសុភាណាអភិបាលនៃគណៈអភិបាលស្រុកវាលវែងបានដឹងថាផ្លូវគ្រួសារក្រហមដែលកំពុងស្ថាបនានៅស្រុកវាលវែងជាអំណោយដ៏ថ្លៃថ្លារបស់ឯកឧត្តមសុយសែមនៅលោកចំទាវជាខេងរួមជាមួយសប្បុរសជនក្នុងនិងក្រៅប្រទេសដែលកំពុងស្ថាបនានាពេលនេះសរុបមានចំនួន34ខ្សែស្មើនឹង101គីឡូម៉ែត្រក្នុងនោះនៅឃុំអូសោម4ខ្សែប្រវែង 7,950 ម៉ែត្រឃុំប្រម៉ោយ20ខ្សែប្រវែង 34,295 ម៉ែត្រឃុំក្រពើ2 4ខ្សែប្រវែង 35,000 ម៉ែត្រឃុំអន្លង់រៀប5ខ្សែប្រវែង 18,000 ម៉ែត្រនិងឃុំថ្មដា1ខ្សែប្រវែង 5,300 ម៉ែត្រដោយប្រើប្រាស់ស្ពានដែកបេឡេចំនួន7និងលូកាត់ថ្នល់ចំនួន100លោកឲ្យដឹងថាផ្លូវគ្រួសារក្រហមអំណោយរបស់ឯកឧត្តមសុយសែមនៅលោកចំទាវរួមជាមួយសប្បុរសជនក្នុងនិងក្រៅប្រទេសនេះគឺធ្វើភ្ជាប់ពីផ្លូវមេចូលទៅតាមភូមិនៃឃុំនីមួយៗដែលពីមុនមកមិនដែលមានផ្លូវធ្វើដោយគ្រឿងចក្រនោះទេធ្វើឲ្យការធ្វើដំណើរពិសេសការដឹកជញ្ជូនកសិផលទៅកាន់ទីផ្សាររបស់ប្រជាពលរដ្ឋមានការលំបាកខ្លាំងណាស់បងប្អូនប្រជាពលរដ្ឋបានចេញមកស្វាគមន៍ក្នុងក្តីត្រេកអរនិងថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះឯកឧត្តមសុយសែមនៅលើកចំទាវដែលបានធ្វើផ្លូវជូនពួកគាត់នាពេលនេះទោះបីប៉ះពាល់របងផ្ទះឈើហូបផ្លែនិងដំណាំមុខផ្ទះបន្តិចបន្តួចក៏ដោយក៏ពួកគាត់ព្រមលះបង់និងចូលរួមយ៉ាងសកម្មឯកឧត្តមសុយសែមមានប្រសាសន៍ថាដោយមើលឃើញស្រុកវាលវែងជាស្រុកមួយក្នុងចំណោមក្រុងស្រុកទាំង7របស់ខេត្តពោធិ៍សាត់នៅឆ្ងាយដាច់ពីគេកើតក្រោយការធ្វើសមាហរណកម្មនិងខ្វះខាតផ្លូវធ្វើដំណើរច្រើននោះឯកឧត្តមនៅលើចំទាវបានគៀងគររកថវិកាពីសប្បុរសជនក្នុងនិងក្រៅប្រទេសមកជួយកសាងដើម្បីរួមចំណែកជាមួយរាជរដ្ឋាភិបាលក្នុងការអភិវឌ្ឍវិស័យគមនាគមន៍នៅកម្ពុជាផ្លូវគ្រួសារក្រហមទាំង34ខ្សែប្រវែងជាង100គីឡូម៉ែត្រនេះគ្រោងចំណាយថវិកា7លានដុល្លារសហរដ្ឋអាមេរិកដែលនឹងត្រូវស្ថាបនាឲ្យរួចរាល់ជាស្ថាពរមុនពេលបុណ្យចូលឆ្នាំថ្មីខាងមុខនេះឯកឧត្តមសុយសែមសូមឲ្យបងប្អូនប្រជាពលរដ្ឋបង្កលក្ខណៈឲ្យក្រុមហ៊ុនសាំងសុងដំណើរការទៅបានដោយរលូននិងចូលរួមឲ្យបានសកម្មដើម្បីឆាប់រួចរាល់ជាស្ថាពរបានជាប្រយោជន៍រួមសម្រាប់បងប្អូនទាំងអស់គ្នាឯកឧត្តមសុយសែមបានលើកឡើងអំពីការរីកចម្រើនលើគ្រប់វិស័យក្រោមការដឹកនាំដ៏ឆ្លាតវៃរបស់សម្តេចតេជោហ៊ុនសែនបើប្រទេសជាតិគ្មានសន្តិភាពគ្មានស្ថិរភាពនយោបាយទេក៏គ្មានដែរការអភិវឌ្ឍគ្មានទេសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យដូច្នេះយើងត្រូវនាំគ្នាថែរក្សាសន្តិភាពឲ្យនៅគង់វង្សជារៀងរហូត